រោគជ្រាបសួរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាហើយថ្ងៃនេះដែរប្រកាសជាប្លែកស្រាប់បងប្អូនយើងទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំមានមុខម្ហូបថ្មីមានឈ្មោះថាអន្ទង់អប់ត្រយងចេកទឹកដូងជាមួយនឹងទឹកដោះគោឆៅហើយបងប្អូនចង់ដឹងថារបៀបធ្វើវាម៉េចហើយរសជាតិវាម៉េចតោះកុំឲ្យខាតពេលវេលាយូរទៅមើលខ្ញុំទៅទាំងអស់គ្នាពូគ្រឿងនៅមុខម្ហូបនេះដែរយើងមានបាទអន្ទង់ហ្នឹងហើយបងប្រុសបាទគាត់កំងយកអន្ទង់ចំនួនកន្លះគីឡូហ្នឹងហើយយើងមានជាមួយនឹងម្អមបាទហើយនេះផ្លូវកែបបាទហើយក៏ដូចជាបាទត្រយងចេកហើយបាទគ្រឿងអាចខ្វះបានដល់គោឆៅហើយយើងមានម្ទេសបាទលក្រូចលក្រីបាទខ្ទឹមក្រហមខ្ទឹមសក៏ដូចជាម្ទេសហើយចំពោះម្ទេសបាទបងប្អូនយើងអត់ចូលចិត្តហូបហឹលអត់ចាំបាច់ដាក់បានដែរអញ្ចឹងកុំឲ្យខាតពេលវេលាយូរតោះតែមកខ្ញុំធ្វើទាំងអស់គ្នាចាប់ផ្ដើមមកចាក់ប្រេងឆាចូលបន្តិចមកបន្ទាប់មកយើងចាប់ផ្ដើមចាក់ជាមួយគ្រឿងយើងដែលខ្ញុំបានរៀបរាប់បញ្ចូលហើយនេះដែរយើងចាប់ផ្ដើមបានរំលែងគ្រឿងយើងឲ្យឡើងឈ្ងុយបាទឈ្ងុយខ្លាំងមកបាទចាំបងប្អូនយើងមកវាយគ្រឿងក៏ដូចជាបាទចាក់សាច់អន្ទង់យើងចូលដាក់ជាមួយបាទប្រេងខ្យងបន្តិចទៅបានហើយបងប្អូនទាំងអស់គ្នាឲ្យឡើងឈ្ងុយបន្តិចចាំយើងបាទចាក់សាច់អន្ទង់យើងចូលលើនេះដែរយើងចាប់ផ្ដើមបាទចាក់សាច់អន្ទង់យើងចូលមកចំនួនកន្លះគីឡូលើនេះដែរយើងចាប់ផ្ដើមបាទឆាសាច់អន្ទង់យើងសិនមកបាទឆាវាឲ្យឡើងឆ្អិនបន្តិចបាទចាំយើងវាយគ្រឿងទៅតាមក្រោយហើយចំពោះមុខម្ហូបមួយមុខនេះដែរវាត្រូវជាមួយនឹងបងប្អូនយើងដែលជាសុភាពបុរសបាទដែលចូលចិត្តហូបអាជាក់អញ្ចឹងបងប្អូនយើងសាកធ្វើមើលបាទមានរសជាតិម៉េចជួយខមមិននៅក្រៅវីដេអូនេះម្នាក់មួយផងហើយនេះដែរយើងចាប់ផ្ដើមវាយគ្រឿងចូលបន្ថែមទៀតយើងដាក់ជាមួយនឹងទឹកត្រីបន្ទាប់មកបាទយើងចាប់ផ្ដើមឆាវាជាធម្មតាហើយនេះដែរយើងចាប់ផ្ដើមដាក់ជាមួយនឹងស្ករសហើយចំពោះអំបិលដែរបងប្អូនយើងអត់ចាំបាច់ប្រើក៏បានដែរដោយសារថាមុខម្ហូបនេះយើងហូបលក្ខណៈដូចជាឆ្នាំងភ្លើងបោកយើងដាក់ជាមួយម្សៅស៊ុបក៏ដូចជាប៊ីចេងមកហើយយើងចាប់ផ្ដើមឆាវាជាធម្មតាមកចាប់ដើមបាទដាក់ត្រយងចេកបាទក៏ដូចជាភ្លើងកែបយើងចូលហើយបើបងប្អូនបាទធ្វើហូបទេបងប្អូនអាចមានឆ្នាំងភ្លើងកាន់តែល្អហ្នឹងហើយយើងដាក់ភ្លើងនៅក្តៅមកបាទខ្ញុំធានាថាដឹងតែមកបងប្អូនយើងទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនយើងធ្វើហើយបើមានរសជាតិម៉េចជួយខមមិនក្រោមវីដេអូនេះផងបាទយើងចាក់ជាមួយនឹងទឹកដោះគោឆៅចុងក្រោយនេះដែរយើងដាក់ជាមួយនឹងទឹកដូងហើយបើបងប្អូនបានមានដូងទុំក៏ដាក់បានមានដូងខ្ចីក៏ដាក់បានដែរហើយបាទយើងគ្របវាងាស់វាបន្តិចសិនមកហើយយើងចាប់ដើមបើគ្របមើលវាបន្តិចមកបើឃើញថាវាក៏ចិត្តឆ្អិនដែរហើយបងប្រុសក៏បាននិយាយថាបងមិនបាច់ឆ្អិនពេកទេបងមកដល់ផ្ទះបាទខ្ញុំដាក់ឆ្នាំងភ្លើងខ្ញុំហូបហើយអញ្ចឹងបងប្អូនយើងទាំងអស់គ្នាដែលជួយចិត្តហូបតុងកុំភ្លេចបាទសាកធ្វើបាទម្ហូបមួយមុខនេះហើយបើមានរសជាតិម៉េចបាទជួយខមមិននៅក្រោមវីដេអូនេះបាទម្នាក់មួយផងបើបងប្អូនយើងបាទមានរបៀបធ្វើអន្ទង់អបបាទត្រយងចេកទឹកដូងជាមួយនឹងទឹកដោះគោឆៅឆ្ងាញ់ជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងចុងក្រោយនេះដែរបាទយើងដាក់ជាមួយនឹងម្អមឥឡូវឃើញថាបានតុងអបត្រយងចេកយើងក៏ច្រើនដែរអញ្ចឹងអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូមួយនេះបើសិនជាខ្ញុំនិយាយទៅមានពាក្យពេចន៍អីដែលវាអត់សមរម្យសូមបងប្អូនយើងជួយខន្តីអភ័យទោសខ្ញុំផងខ្ញុំក៏សូមពឹងឲ្យបងប្អូនយើងទាំងអស់គ្នាកុំភ្លេចជួយ follow page ក៏ដូចជាជួយ share វីដេអូនេះម្នាក់មួយផងអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូមួយនេះចុងក្រោយនេះដែរគ្រប់ជ្រាបលាជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន